របស់អង្គភាពទូទុស្លឹករឹត SRTV Online លើកឡើងយកមកជំរាបជូននេះបាទមិនប្រកាសថាអ្នកនេះល្អជាងមនុស្សឬអ្នកនោះល្អជាងអ្នកនេះមន្ត្រីនេះល្អជាងមន្ត្រីនោះឈ្មោះនេះល្អជាងឈ្មោះនោះឬសាមញ្ញជននេះល្អជាងសាមញ្ញជននោះក៏ទេដែរយើងគ្រាន់តែលើកយកមកជំរាបជូនតាមអ្វីដែលកើតឡើងទុកជាគតិសម្រាប់ការពិចារណារបស់ប្រិយមិត្តបងប្អូនដែលតែងតែនិយមទស្សនាហើយពិចារណាផ្ទុយទៅវិញប្រសិនបើយើងទស្សនាហើយមិនចេះពិចារណាមិនវិភាគមើលបរិយាកាសជុំវិញឬក៏មជ្ឈដ្ឋានជុំវិញដោយធៀបទៅលើសាច់រឿងធៀបទៅលើអ្វីដែលកើតឡើងបាទស្មើនឹងយើងមិនបានទស្សនាមិនបានដឹងមិនបានឮឬមិនបានឃើញបាទអញ្ចឹងព្រះសម្មាសម្ពុទ្ធបរមគ្រូលោកទ្រង់ដាស់តឿនក្រើនរំលឹកដល់មហាជនដែលជាបរិស័ទរបស់ព្រះអង្គថាប្រសិនបើបងប្អូនស្ដាប់កុំស្ដាប់ឲ្យទៅឮបាទបើបងប្អូនសម្រាកឬដេកកុំដេកឲ្យទៅលុបបើបងប្អូនបរិភោគហូបចុកផ្សេងផ្សេងកុំបរិភោគឲ្យទៅឆ្អែតអញ្ចឹង3ឃ្លានេះមានន័យគ្រប់គ្រាន់ក្នុងការពិចារណាបណ្ដាព័ត៌មានទាំងអស់វាមិនអាចស្ដែងចេញនៅសច្ចភាពទាំងស្រុងទេវាបានត្រឹមតែជាតថភាពបាទបានត្រឹមតែតថភាពតថភាពនៅក្នុងវិស័យសារព័ត៌មានគឺមានពិតខ្លះមិនពិតខ្លះបាទអញ្ចឹងវាខុសពីសច្ចភាពសច្ចភាពគឺគេសំដៅទៅលើបាទពាក្យពិតរែងស្លែងដែលផុសចេញពីព្រះអោសបាទរបស់ព្រះសម្មាសម្ពុទ្ធហើយព្រះអង្គទ្រង់បន្សល់ទុកជាបន្ទាត់ជាផ្លូវសម្រាប់បរិស័ទយកជាគតិយកជាគោលក្នុងការអនុវត្តណត់កំណត់ក៏ដូចជាដឹកនាំជីវិតប្រចាំថ្ងៃបាទនេះគ្រាន់តែជាការផ្ដើមហើយជាការផ្ដល់ជាគតិខ្លះដល់បងប្អូនអ្នកទស្សនាទាំងឡាយបាទដល់ឯកឧត្តមអស់លោកបាទអុកញ៉ាអ្នកអុកញ៉ាអស់លោកដែលតែងតែមានជាប់ពាក់ព័ន្ធនឹងបទល្មើសផ្សេងផ្សេងហើយត្រូវបានបាទបណ្ដាញសារព័ត៌មានផ្សេងផ្សេងយកមកបាទជាគំរូនិងយកមកជាការដាស់តឿនដើម្បីកុំឲ្យអ្នកដទៃធ្វើគំរូតាមបាទក្នុងការអប់រំសង្គមក្នុងការអប់រំបាទមនុស្សមហាជនទូទៅឲ្យលោកធ្វើការពិចារណាទាំងវិស័យអាក្រក់ទាំងវិស័យល្អបាទអញ្ចឹងគោលគំនិតក៏ដូចជាឆន្ទៈដ៏ចម្បងរបស់ទូរទស្សន៍ស្លឹករឹតគឺកាន់យកនៅវិធីកណ្ដាលនេះឯងបាទកាន់យកនៅវិធីកណ្ដាលនេះឯងបាទអញ្ចឹងសូមមហាជនមេត្តាជ្រាបបាទហើយមេត្តាពិចារណានៅរាល់អត្ថបទខ្លឹមសារសារព័ត៌មានផ្សេងផ្សេងតែយើងខ្ញុំបានលើកឡើងពេលខ្លះនិយាយហាក់បីដូចជាខ្លាំងខ្លាំងបន្តិចមែនប៉ុន្តែបាទក្នុងលក្ខខណ្ឌមួយទុកជាគតិបាទទុកជាគតិខ្លះបើយើងស្លូតពេកក៏អត់កើតបាទកាចពេកក៏មិនកើតមជ្ឈមាបរិបទាបាទសូមអរគុណឥឡូវដើម្បីកុំឲ្យខាតពេលយើងងាកមកខាងខេត្តកំពតបាទយើងឃើញមានសមិទ្ធផលមួយទៀតហើយ